គំនិតនៃជូហ៊ុនសែននឹងទទួលចាក់វ៉ាក់សាំង Astra Senica នៅព្រឹកថ្ងៃទី4ខែមិនិលាប្រសិនបបពុំមានការប្រែប្រួលអ្វីនោះទេ លេចឮថ្ងៃទី28ខែកុម្ភៈឆ្នាំ2021នេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបញ្ញាក់ថាសម្តេចនិងទទួលចាក់វត្តស័ងអាស្ត្រាសេនីកានៅប្រកថ្ងៃទី4ខែមិនិនាប្រសិនបពុំមានការប្រែប្រួលអ្វីនោះទេតាមរយៈបណ្ដាញទំនាក់ទំនងសង្គម Facebook សម្តេចតេជោបានលើកឡើងថាដោយតែกระทรวงសុខាភិបាលបានប្រកាសជូនដំណឹងរួចមកហើយថាកម្ពុជានឹងទទួលបានវត្តស័ងឈ្មោះថាអាស្ត្រាសេនីកាដែល លັດនៅឥណ្ឌាចំនួន32,400ដុល្លារក្នុងចំណោម1លាន100,000ដុល្លារដែលកម្ពុជាត្រូវទទួលបានក្នុងឆមាសទី1ឆ្នាំ2021ដែលជាចំណុចប្រឋមផ្ដាល់ដោយមជ្ឈមណ្ឌលកូវ៉ាក់សម្ដេចនាយកហ៊ុនសែនបានបន្តថាប្រសិនបើពុំមានការប្រែប្រួលទេវគ្គសង្ឃនេះនឹងមកដល់កម្ពុជានៅវេលាម៉ោង19:50នាទីល្ងាចនៅថ្ងៃទី2ខែមិថុនាឆ្នាំ2021អៃដមមុំប៊ុនហេងនឹងតំណាងឲ្យរដ្ឋាភិបាលកម្ពុជាទទួលយកវគ្គសង្ឃនេះពីតំណាងអង្គការសុខា ពីពិភពលោកក្នុងតំណែងអង្គការយូនីសេហ្វប្រចាំកម្ពុជានៅយប់ថ្ងៃទី2ខែមិនិលឆ្នាំ2021នៅប្រលានយន្តហោះអន្តរជាតិភ្នំពេញសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានគូបញ្ជាក់ថានេះ ជាផ្នែកផ្ការនៃកិច្ចសហការអន្តរជាតិដែលកម្ពុជាបានធ្វើជាដៃគូពហុភាគីជាមួយអង្គការសហប្រជាជាតិជាពិសេសអង្គការសុខភាពពិភពលោកនិងអង្គការយូនីសេฟតាមគម្រោងកូវ៉ាក់និងផ្ដល់ឲ្យយើង20%នៃចំនួនប្រជាជន16លាននាក់ស្មើនឹង3លាន200,000នាក់ឬក៏ស្មើនឹងវត្តសំងចំនួន6លាន400,000ដុល្លារសម្តេចតេជោហ៊ុនសែនបានបញ្តតថាកម្ពុជាសូមអរគុណចំពោះប្រទេសនានាក្រុមហ៊ុននិងសហបរិសជននៅលើសកលលោកដែលបានផ្ដល់ជំនួយដល់យើងតាមរយៈ ឯកគោរពជាមួយគ្នានោះផងដែរសម្តេចឯកឧត្តមហ៊ុនសែនបានគូបញ្ជាបន្តតាមថាប្រសិនបើពុំមានការប្រែប្រួលទេសម្តេចនឹងទទួលវត្តសั่งនៅវិលៀមម៉ង8និង30នាទីព្រឹកនៅថ្ងៃទី4ខែមិនិលឆ្នាំ2021នៅកាលម៉ែតដែលមានការធ្វើសន្និសីទសារព័ត៌មានផងដែរ។មេកុងឡែនបដំជីវិតរីករាយនិងជោគជ័យនៅទីនេះ។ថាប់1ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ឋានៈលេខ1ពីសហរដ្ឋអាមេរិក Sketcher ម៉ាកស្បែកជើងលេខ3របស់สหรัฐអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ